សួស្តីអ្នកនរនេះគឺជា graphic card GTX 1060 dual 6G ពីក្រុមហ៊ុន Asus ផ្ទាល់តែម្ដងទើបតែដឹកមកដល់ Goro PC Game អើយច្រើនប្រាដើនេះមកកែមកកែច្រើនម្លាំងម្លាំងសិតតែហ្នឹងអស់1060 6G ថ្មី warranty 3ឆ្នាំពីក្រុមហ៊ុន Asus ផ្ទាល់តែម្ដងអានេះកម្លាំងវាខ្លាំងជាង GTX 10 GTX 1650ប្រាដើអានេះខ្លាំងជាង1650ខ្លាំងជាងឆ្ងាយហ្មងអញ្ចឹងអ្នកនរអាចមកទិញបាននៅ Goro PC Game ថ្មីអូយមកច្រើនណាស់វើយច្រើនតែមែនតើហ្មងនេះអាចមកទិញអាចមកទិញក៏បានអាចមករៀបម៉ាស៊ីនក៏បាននេះគឺ Asus Cambodia ផ្ទាល់តែម្ដងនេះថ្មីពី Asus ផ្ទាល់តែម្ដងនេះគឺជាក្រុមរបស់ក្រុមហ៊ុន Asus ផ្ទាល់ថ្មី Warranty យ៉ាពេល3ឆ្នាំខូចគឺ Asus បដូរឲ្យថ្មីតែម្ដងកប់ everybody យ៉ាងនេះអាចមកវាបានទាំងម៉ាស៊ីនចំនួនទី3ទី4ទី6ទី7ទី8ទី9វាបានទាំងអស់នៅក្នុង Goro PC Game ដើម្បីយកទៅលេងហ្គេម live stream បានលុយពី Facebook លេងហ្គេមផុសចូល YouTube កាត់តវីដេអូកាត់តរូបភាពអាយ៉ាឃើញក៏បានហើយ everybody អត់ថាម្ដង GTX 1060អ្នកសាច់ញ័រផ្លោក 6G